ក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយខ្ញុំគិតថាកាលនោះប្រជាពលរដ្ឋយុវជននឹងផ្ដេកផ្ដួលទៅលើអ្នកនយោបាយអ្នកនយោបាយនឹងគាត់អ្នកដោះស្រាយខ្លួនឯងទៅឥឡូវតិចឬក៏ច្រើនប្រជាពលរដ្ឋមានសម្ពាធ បាទ តាមរយៈ Facebook តាមរយៈការប្រជុំផ្ទៃក្នុងគណៈបកអីមានសម្ពាធណាមានសម្ពាធនៅក្នុងការសម្រេចចិត្តខ្លះបើទោះបីជាគណៈបកនៅតែមានការសម្រេចចិត្តជាអត្តនោម័តក្រុមឬក៏បុគ្គលក៏ដោយតែប្រជាជនមានសម្ពាធមានសម្លេងហើយមើលឃើញពីអំពើអាក្រក់អំពើល្អនៃគណៈបកមួយៗណាខ្ញុំគិតថាពិបាកនឹងលំបាប៉ុន្តែដោយសារតែយើងចាំមើលគោចបទៀតពីព្រោះយើងមិនទាន់ទុកចិត្ត100%ថាគោចបនឹងអាចបំពេញតួនាទីបានល្អយើងក៏បារម្ភខ្លាចបិទទូទស្សន៍ហើយលទ្ធផលផ្សេងមកទៀតយើងក៏បារម្ភខ្លាចនៅពេលដែលអ្នកអង្កេតការបោះឆ្នោតអត់អាចនិយាយស្ដីបានគោចបហ្នឹងឃើញលេខប្រមាណចេះចង់គូសតាលេខហ្នឹងទាំងអស់ទាំងអស់ទៅអ្នកណាមានមតិអ្នកហ្នឹងអស់10លានអីជាដើមឡាក់ហ្នឹងដែលខ្ញុំមើលឃើញណាហើយមួយទៀតខ្ញុំមិនសូវមានការព្រួយបារម្ភពីរឿងចលាចលឬមួយក៏បញ្ហារឿងលទ្ធផលនៃបោះឆ្នោតទេអ្វីដែលខ្ញុំព្រួយបារម្ភព្រួយបារម្ភរឿងប្រជាពលរដ្ឋនៅក្នុងសង្គមតាក់ទងរឿងបំណុលប្រជាពលរដ្ឋតាក់ទងរឿងគ្រឿងញៀនវិញទេឥឡូវអ្នកគ្រឿងញៀនកាន់តែច្រើនឡើងច្រើនឡើងហើយមួយថ្ងៃមួយថ្ងៃចាប់ចាប់នឹងសិតតែអ្នករងគ្រោះខ្ញុំមើលទៅសិតតែអ្នករង វាអាចវាអាចធ្វើឲ្យមានការផ្លាស់ប្ដូរ ប៉ះពាល់មិនដល់ចោរកម្មក៏ច្រើនមានអីក៏ច្រើនអាភាពវឹកវរនឹងក៏ច្រើនមួយថ្ងៃមួយថ្ងៃនៅបៀត VOD នេះឲ្យតែយប់ឡើងម៉ោង6ម៉ោង7មានឆក់មានឆក់មានឆក់ហើយគ្រប់កន្លែងអញ្ចឹងណាអញ្ចឹងវាមានអាចោលមានចោលលួចចោលប្លន់ចោលកោះផ្ទះឬឃាតកម្មក៏ច្រើនហើយក៏គ្រឿងញៀនច្រើនហើយអាក្រីក្រនៅក្នុងគ្រួសារហ្នឹងក៏ច្រើនដែរខ្ញុំខ្ញុំបារម្ភរឿងសង្គមទេដែលធ្វើឲ្យមានភាពវឹកវរប៉ុន្តែរឿងការបោះឆ្នោតខ្ញុំគិតថាវាមានអ្នកជ្រុំជ្រែងច្រើន បាទ ទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសអញ្ចឹងណាបាទ បាទ។